បងស្ាង300000ដុល្លារជាចំណួយឧបត្ថម្ភលើកទី2របស់ចិននឹងមកដល់កម្ពុជានៅថ្ងៃទី31ខែមិនិលខាងមុខនេះ។ វ៉ាក់សាំងចំនួន300,000ដូសដែលជាជំនួយឧបត្ថម្ភលើកទី2របស់ចិននឹងមកដល់កម្ពុជានៅថ្ងៃទី31ខែមិនិនាឆ្នាំ2021ខាងមុខនេះវ៉ាក់សាំងចំនួន300,000ដូសនេះសម្រាប់បន្តចាក់ជូនកងទ័ពនិងគ្រូពេទ្យកងទ័ពនេះបយងតាមលិខិតរបស់សម្តេចពិជ័យសេនាធិបតីបាញ់គោរពជូនសម្តេចដេជហ៊ុនសែនក្នុងលិខិតដដែលបញ្ជាក់ថាភៀកីចិននឹងផ្តល់វ៉ាក់សាំងចំនួន300,000ដូសបន្ថែមទៀតមកកាន់កម្ពុជាឲ្យបានឆាប់បំផុតតាមដែលអាចធ្វើទៅបានជាមួយគ្នានេះវិរិយសនីឯកពិសេសលីចេ ការិយាល័យអនុព័ន្ធយោធានៃសាធារណរដ្ឋប្រជាមានិតចិនប្រចាំកម្ពុជាក៏បានជូនដំណឹងដែលថាវាក់សាំងចំនួន300000ដូនឹងដឹកជញ្ជូនមកដល់អាកាសយានដ្ឋានអន្តរជាតិភ្នំពេញនៅថ្ងៃទី31ខែមិថុនាឆ្នាំ2021វេលាម៉ោង19:00នាទីសម្តេចពិជ័យសីនាតីបាញ់បានឲ្យដឹងថាដើម្បីសម្របសម្រួលការទទួលនិងប្រប្រាស់វាក់សាំងចំនួន300000ដូខាងលើស្នើសុំគោលការណ៍ពីសម្តេចតេជោនាយករដ្ឋមន្ត្រីគឺអនុញ្ញាតទទួលវាក់សាំងចំនួន300000ដូដែល ជាជំនួយឧបត្ថម្ភលើកទី2ពីរដ្ឋាភិបាលចិនជូនរាជរដ្ឋាភិបាលកម្ពុជានៅថ្ងៃទី31ខែមិនិនាឆ្នាំ2021វេលាម៉ោង19:00នាទីនៅអាកាសយានដ្ឋានអន្តរជាតិភ្នំពេញនិងអនុញ្ញាតប្រើប្រាស់វាក់សាំងចំនួន300,000ដូសនេះសម្រាប់ចាក់ជូនកងទ័ពនិងគ្រួសារកងទ័ពពីនឹងខ្ញុំ30វណ្ឌដតាម news